ទិដ្ឋភាពឆ្នាំ2022អាប់ដេតថ្មសុំជួបទៅបងធ្វើហើយចឹងបាទនេះជាទិដ្ឋភាពផ្លូវដ៏ស្រស់ស្អាតឆ្នាំ2022ហើយយើងមានវីដេអូពីលើទៀតគឺការបង្ហោះដ្រូនទិដ្ឋភាពស្អាតដែរមានអីជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវទី1ហើយនេះក៏ជាត្រកវិលធំនៅទីក្រុងទីនេះអូនតាមដានវីដេអូខ្ញុំកុំភ្លេចជួយ Subscribe ហើយនឹង comment ខាងក្រោមផងចង់តាមដាននាទីណាចូលមក comment ខាងក្រោម